គាត់ខ្លួនក្មេងប្រុសអាយុ11ឆ្នាំម្នាក់ចូលលួចកាបូបលុយនៅក្នុងហាងចាប់អួយមួយកន្លែងមិនបានសម្រេចក្មេងប្រុសអាយុ11ឆ្នាំម្នាក់បានធ្វើសកម្មភាពលួចមកកាបូបលុយនៅទូរស័ព្ទមិនបានសម្រេចត្រូវបានចាប់ផ្ទះគាត់ខ្លួនបានហើយប្រកល់ជូនសមត្ថកិច្ចហេតុការណ៍នេះកើតឡើងនៅផ្ទះលេខ742ផ្លូវលេខ62ក្បែរនឹងរបងសាលាបញ្ញាក្រែកស្ថិតនៅក្នុងភូមិសាតូសង្កាត់ទួលសង្កែទី1ខណ្ឌរស័យកែវរាជធានីភ្នំពេញវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី10សីហា2018ព្រឹកមិញនេះតាមប្រភពពីសមាជិកបានដឹងថាជនសង្ស័យមានឈ្មោះនៅលេងបាទភេទប្រុសអាយុ11ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដ11ឆ្នាំទៅមុខរបរស្អីគឺនៅពេញរៀនហើយហើយឪពុកម្ដាយយ៉ាងណាយ៉ាងណីទេហើយបើនិយាយប្រជុំជននៅទួលសកែហ្នឹងគឺដូចមាត់ទន្លេហ្នឹងនិយាយញាច់អឺខ្លះឃើញបាទជួញដូរឆ្នាំញៀនចិត្តប៉ោះហ្នឹងទៀតហើយនៅចិត្តប៉ោះហ្នឹងក៏មានជក់បាទក្បែរក្បែរហ្នឹងហើយប៉ោះអត់ឃើញប៉ោះនៅមុខមើលមិនឃើញក្រោយខ្នងបាទមុនពេលកើតហេតុមានម៉ូតូ2គ្រឿងជិះគ្នា4នាក់បានជិះមកកាត់មុខជនរងគ្រោះរួចក៏បានទម្លាក់ជនសង្ស័យដោយប៉ពួកមួយអ្នកទៀតបាទម្នាក់ទៀតបន្លំចូលធ្វើជាទិញទៅសុតបាទដើម្បីឲ្យជនសង្ស័យចូលទៅលួចកបោកលុយនឹងទូរស័ព្ទព្រាមព្រាមនោះចាប់ផ្ទះក៏បានឃើញហើយស្រែកឆ្លោរួចខត់ខ្លួនបានជនសង្ស័យបានតែម្នាក់ក្រោយការហេតុសមត្ថកិច្ចបាននាំជនសង្ស័យយកមកប៉ោះបាទនគរបាលរដ្ឋបាលទួលសកាយទី1ដើម្បីសួរនាំនិងស្រាវជ្រាវស្វែងរកជនសង្ស័យចំនួន3នាក់ទៀតចំណែកវត្ថុតាងត្រូវបានប្រកល់ជូនជនរងគ្រោះវិញបាទពិតជាមិនធម្មតាទេបាទដឹកក្មេងបាទដែលអត់គ្រប់អាយុមករកស៊ីលួចរបស់គេមិនដឹកក្មេងទៅឲ្យរៀនសូត្របែរជាដឹកក្មេងមករៀនលួចពិតជាយុវជនបាទពិតជាយុវជនដល់ថោកទាបសម្រាប់សង្គមបាទបាទដែលរស់នៅតែបន្តិចតូចមិនសមរម្យសោះហើយបើធ្វើចាប់បាននេះសូមឲ្យដាក់ពីនៅឯបានយូរឆ្នាំតិចទៅបាទកុំណែនាំអាទិត្យឬក៏ណែនាំ3ខែនោះដោះលែងគឺធ្វើឲ្យគាត់គេហៅថាខ្វល់ហើយ3ខែលែងហើយទៅទៀតណាមានអង្គការជួយប៉ុន្តែអ្វីដែលកើតឡើងគឺបានពង្វក់ក្មេងហ៎បាទដែលមិនគ្រប់តាន់គ្រប់អាយុមានទោសផងនោះត្រូវតែមានទោសមកអាយុ11ឆ្នាំគួរអាណិតបាទគួរអាណិតមែនតើបាទគួរណាស់តែឲ្យគ្នារៀនសូត្របានជ្រៅជ្រះបាទដើម្បីអីជាផ្លូវនៅជីវិតបាទដើម្បីឲ្យគ្នាចេះបាទឬក៏ថាបើអត់មានលុយរៀនសូត្រទេគួរតែយកទៅផ្ញើនៅអង្គការដើម្បីអង្គការបរៀនរៀនសូត្រទៅហើយហូបបាយជាមួយអង្គការកំប្រីកំប្រីអញ្ចឹងទៅបាទដែលអាចគាត់ជួយបានយ៉ាងនោះវាប្រសើរជាងឲ្យគ្នាមករៀនលួចបាទហើយនេះក្រុមចៅមកនិយាយចំទៅហើយមកក្រុមគ្រួសារគេដែរហើយសូវក្រុមចៅតែម្ដងអញ្ចឹងថាវាគួរឲ្យអាម៉ាស់ប៉ុន្តែវាធ្វើឲ្យសង្គមយើងអាប់អោនបើសិនជាគាត់នៅតែបន្តធ្វើអញ្ចេះចំពោះសង្គមយើងបានន័យថាអត់ល្អទេបាទសូមឲ្យមានការកែប្រែបាទយុវជនមួយចំនួនហ្នឹងគឺលមមលះបង់គំនិតថោកទាបរបស់ខ្លួនដែលគិតតែដើរលួចបាទដើរឆក់ដើរប្លន់ទៅយើងគិតថាយើងមានដៃមានជើងដូចគេដែរយើងត្រូវប្រឹងរកស៊ីបាទរកស៊ីនោះយ៉ាងម៉េចបាទមានការងារធ្វើជាមួយអ្នកណាសំណងសម្បូរគ្រប់ទីកន្លែងបាទក៏ធ្វើបានដូចដែរអ្វីដែលសំខាន់ទៅទៀតនោះគ្រប់កន្លែងក្រុមហ៊ុនគេត្រូវការកម្លាំងធ្វើការណាស់រាល់ថ្ងៃបាទគេប្រកាសកោកកោកប៉ុន្តែគ្មានមនុស្សទៅធ្វើការទេដោយសារមនុស្សទាំងនោះមានគំនិតមួយគឺខ្ជិលច្រអូសនេះឯងបាទការខ្ជិលច្រអូសធ្វើឲ្យមនុស្សនឹងមិនចង់ធ្វើការទេបាទគឺចាំតែស៊ីស្រាប់បាទគេថាដល់ពេលហើយដេកគុកស៊ីស្រាប់អាចគេសែងណាបាទអញ្ចឹងវាមិនល្អទេបាទគាត់ថាគិតថាយើងកើតមកជាមនុស្សយើងត្រូវឧស្សាហ៍ព្យាយាមបាទធ្វើនេះធ្វើនោះដើម្បីជីវិតរបស់យើងដើម្បីអនាគតខ្លួនយើងហើយអនាគតខ្លួនយើងពឹងទៅលើខ្លួនយើងបើយើងមិនដែរបដោយធ្វើឲ្យកណាគិតអនាគតរបស់យើងគឺអាប់អោនវាធ្លាក់ដុនដាបទៅហើយបាទអញ្ចឹងគួរកបបីជាឆ្ងាយបាទទី1គ្រឿងញៀនបាទទី2ការលួចឆក់ប្លន់បាទព្រោះវាមិនបាននាំយុវជនយុវវ័យទាំងនោះនោមមានសេចក្តីសុខក្នុងជីវិតនោះទេបាទលួចគេបានមកផ្លែតបាទគេហៅក្រន់យ៉ាត់គេតន់វាក្រែលនេះក្មេងបាទអ្នកគេចាប់បានហ្នឹងគេមិនខឹងសម្បាគេមិនវាយតបទេបើសិនជាមានអ្នកខ្លះគេហៅថា
จัดชาเอ้ยพุงพังพุงพังจอบเนี่ยบัดมาตรม